្រុមហ៊ុនអូស្ត្រាលីមួយទៀតទទួលបានសិទ្ធិក្នុងការរុករករ៉ែមាសនៅស្រុកមេមត់ក្រុមហ៊ុនរុករករ៉ែរ៉ឺណេសង់មីនរ៉ាល់លីមីធីតរបស់ប្រទេសអូស្ត្រាលីទទួលបានសិទ្ធិរុករករ៉ែមាសពីក្រសួងរ៉ែនិងថាមពលនៅតំបន់សំពើលូនក្នុងឃុំជាំតាម៉ៅស្រុកមេមត់ខេត្តត្បូងឃ្មុំលោកជីមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំនៅថ្ងៃទី9កញ្ញាឆ្នាំ2021បានទទួលជួបពិភាក្សាការងារជាមួយតំណាងក្រុមហ៊ុននិងបានស្វាគមន៍ដោយក្តីរីករាយចំពោះការមកវិនិយោគតំបន់រ៉ែមាសនៅខេត្តត្បូងឃ្មុំពិសេសក៏ស្នើដល់ក្រុមហ៊ុនត្រូវរក្សាចំណុចណាមួយសម្រាប់ប្រជាពលរដ្ឋដែលកំពុងរស់នៅនិងអាស្រ័យផលក្នុងតំបន់នោះដោយធ្វើយ៉ាងណាកុំឲ្យមានការថ្នាំងថ្នាក់ធ្ងន់ធ្ងរចំពោះប្រជាពលរដ្ឋលោកជីមច័ន្ទសោភ័ណ្ឌថាសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋមួយចំនួនបាននឹងកំពុងអាស្រ័យផលក្នុងតំបន់នោះដោយពួកគាត់ធ្វើសកម្មភាពរែងជាលក្ខណៈគ្រួសារដើម្បីរកប្រាក់ចំណូលទ្រទ្រង់ជីវភាពគ្រួសារក្នុងបរិបទនៃការរីករាលដាលជំងឺ COVID-19 នេះដូច្នេះសូមខាងក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណពីក្រសួងមេត្តាយោគយល់និងដោះស្រាយផលប៉ះពាល់ជូនប្រជាពលរដ្ឋឲ្យបានសមរម្យលោកបន្ថែមថាក្នុងនោះខាងក្រុមហ៊ុនបើអាចសូមផ្ដល់ការងារជូនប្រជាពលរដ្ឋក្នុងតំបន់នោះដើម្បីឲ្យពួកគាត់មានការងារធ្វើជៀសវាងការធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅទីឆ្ងាយឬចេញទៅក្រៅប្រទេសជាដើមតំណាងក្រុមហ៊ុនរុករករ៉ែ Renaissance Mineral Limited ក៏បានសំណូមពរដល់អាជ្ញាធរខេត្តស្រុកមេតាផ្ដល់កិច្ចសហការដើម្បីធ្វើយ៉ាងណាឲ្យដំណើរការរុករករ៉ែធ្វើទៅបានរលូនព្រោះគឺជាផលប្រយោជន៍ទាំងអស់គ្នាទាំងខាងក្រុមហ៊ុននិងរាជរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ថាក្រុមហ៊ុនរុករករ៉ែ Renaissance Mineral Limited ជាក្រុមហ៊ុនរុករករ៉ែខ្នាតធំអន្តរជាតិរបស់ប្រទេសអូស្ត្រាលីដែលបានរុករករ៉ែជាច្រើនប្រទេសមកហើយក្នុងនោះមាននៅកម្ពុជាថៃម៉ាឡេស៊ីជាដើមរហូតមកដល់ពេលនេះនៅកម្ពុជាក្រុមហ៊ុនមានអាជ្ញាប័ណ្ណចំនួន7ក្នុងនោះមួយអាជ្ញាប័ណ្ណអាជីវកម្មនិង6ទៀតជាអាជ្ញាប័ណ្ណស្វែងរុករកបូករួមទាំងខេត្តត្បូងឃ្មុំនេះផងដែរ